សម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាឈឺគៀបតសៃលៀននេះបាទស្ពឹកដៃស្ពឹកជើងបាទឈឺសន្លាក់រ៉ាំរ៉ៃឈឺត្រង់ក្បាលជង្គង់ឈឺតាមតលាក់ដៃកលាក់ជើងបាទព្យាយាមរកផលិតផលជាច្រើនមកប្រើប្រាស់ហើយនៅតែមិនបានធូរស្រាលបាទថ្ងៃនេះខ្ញុំសូមណែនាំផលិតផលមួយមានឈ្មោះថា Professor Peel ផលិតផលនេះគឺជាផលិតផលរបស់ប្រទេសអាឡឺម៉ង់ផលិតផលនេះគឺមានអាយុកាលជិត20ឆ្នាំហើយបាទផលិតផលនេះគឺកំពុងតែល្បីខ្លាំងនៅប្រទេសម៉ាឡេស៊ីវៀតណាមឥណ្ឌូនេស៊ីហើយនៅប្រទេសថៃបាទឥឡូវនេះចូលដល់ប្រទេសកម្ពុជាយើងហើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាឈឺរ៉ាំរ៉ៃបាទសូមកុំអស់សង្ឃឹមអាចសាកល្បងប្រើប្រាស់ផលិតផល Professor Peel នេះបានផលិតផល Professor Peel នេះគឺវាជួយព្យាបាលដល់បញ្ហាក្រពះពោះវៀនរ៉ាំរ៉ៃផងដែរក្រៅពីនឹងវាជួយជំនួយខួរក្បាលអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាភ្លេចភ្លាំងខ្សោយការចងចាំបាទវាអាចជួយជំនួយការចងចាំយើងផងដែរបាទការវិនិច្ឆ័យវាជួយដល់បញ្ហាប្រព័ន្ធសរសៃឈាមវាធ្វើឲ្យឈាមយើងមានអុកស៊ីសែនបាទក្រៅពីនឹងវាជួយដល់អ្នកដែលមានបញ្ហាកលៀនបាទតម្រងនោមអីហ្នឹងគឺក៏វាអាចជួយសម្រួលដល់បញ្ហាហ្នឹងដែរអញ្ចឹងអ្នកមានបញ្ហាខ្សោយកលៀនខ្សោយតម្រងនោមអាចប្រើប្រាស់ផលិតផលនេះផងបានផងដែរក្រៅពីនឹងវាជួយសម្រួលដល់បញ្ហាលើសជាតិអាស៊ីតលើសជាតិស្ករបាទហើយផលិតផលនេះផងដែរគឺវាផ្សំចេញពីឱសថបុរាណធម្មជាតិ 100% បាទយើងប្រើប្រាស់ទៅมันមានផលប៉ះពាល់ដល់សុខភាពទេគឺធម្មជាតិ 100% តែម្ដងបាទហើយផលិតផល Professor Peel នេះគឺមួយប្រអប់នេះគឺមាន20ទីបតូចៗបាទដូចពុកម៉ែបងប្អូនបានឃើញនេះបាទនៅក្នុងមួយទីបតូចនេះគឺមានថ្នាំ4គ្រាប់បាទយើងលេបម្ដងទាំងអស់តែម្ដងអញ្ចឹងមួយប្រអប់នេះពុកម៉ែបងប្អូនអាចប្រើបានរហូតដល់20ថ្ងៃចំពោះប្រសិទ្ធភាពវិញបាទខ្ញុំធានាឲ្យគឺប្រើប្រាស់តែ4ទៅ5ថ្ងៃតែប៉ុណ្ណោះនឹងដឹងពីប្រសិទ្ធភាពតែម្ដងបាទបាទមិនចាំបាច់រងចាំយូរទេបាទផលិតផលនេះគឺជាផលិតផលអាហារបំប៉នមិនមែនជាថ្នាំពេទ្យបាទយើងប្រើប្រាស់ទៅมันមានផលប៉ះពាល់ឬក៏បន្សល់នៅសារធាតុគីមីនៅក្នុងខ្លួនធ្វើទុកឲ្យបងប្អូនឈឺនៅថ្ងៃក្រោយឬក៏យើងផឹកទៅជាជំងឺមួយចេញជំងឺមួយទៀតបាទអត់មានទេផលិតផលនេះគឺធម្មជាតិ 100% ប្រើប្រាស់ទៅมันមានផលប៉ះពាល់ដល់សុខភាពឡើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តឬក៏រាជធានីភ្នំពេញអាចទំនាក់ទំនងលេខទូរស័ព្ទនៅក្នុងវីដេអូនេះយើងខ្ញុំនឹងធ្វើការដឹកជញ្ជូនដល់ទីកន្លែងដោយមិនគិតថ្លៃបាទអញ្ចឹងសម្រាប់បងប្អូនដែលមានជំងឺរ៉ាំរ៉ៃដូចខ្ញុំបានរៀបរាប់នេះគឺអាចប្រើប្រាស់ផលិតផលនេះបានបាទអញ្ចឹងសូមអរគុណបងប្អូនទាំងអស់គ្នាបាទសុខសប្បាយសំណាងល្អអស់បញ្ហាឬឈឺសន្លាក់រ៉ាំរ៉ៃគៀបសរសៃលៀនឌីពិបាកដើរឈរមិនបានយូរ Professor Peel អាចជួយលោកអ្នកបាននេះជាផលិតផលរបស់ប្រទេសអាល្លឺម៉ង់សំចេញពីរុក្ខជាតិឱសថធម្មជាតិ 100% ផលិតផលនេះជួយព្យាបាលជំងឺដូចជាខ្សោយបេះដូងខ្សោយតម្រងនោមជំងឺក្រពះពោះវៀនបញ្ចុះជាតិខ្លាញ់បញ្ចុះជាតិអាស៊ីតលើឈាមស្លាប់មួយចំហៀងខ្លួននិងធ្វើឲ្យបញ្ហាផ្លូវភេទប្រសើរឡើងវិញផងដែរផលិតផលនេះដើម្បីល្បាញជាង20ឆ្នាំមកហើយនៅបណ្ដាប្រទេសក្នុងតំបន់អាស៊ានដូចជាឥណ្ឌូនេស៊ីម៉ាឡេស៊ីវៀតណាមនិងហ្វីលីពីនពេលនេះបានមកដល់ប្រទេសកម្ពុជាយ៉ាងហើយចាំអីទៀតងាកមកប្រើ Professor Peel ឥឡូវនេះផលិតផលនេះមានអ្នកប្រើប្រាស់រាប់ពាន់រាប់ម៉ឺននៅតំបន់អាស៊ានដែលអ្នកប្រើប្រាស់ទាំងអស់សុទ្ធតែបានលើកឡើងពីប្រសិទ្ធភាពរបស់វាជាពិសេសសមប្រកបទៅនឹងជំងឺដូចបានរៀបរាប់ខាងលើនេះលោកអ្នកដែលមានជំងឺទាំងអស់នេះសូមគោរពលិច Professor Peel ពិតជាជួយលោកអ្នកបានផលិតផលនេះមួយប្រអប់មាន20ទីប្រើបាន20ថ្ងៃប្រើបានតែ4ទៅ5ថ្ងៃតែប៉ុណ្ណោះនឹងដឹងប្រសិទ្ធភាពកំងភ្លាមដឹកជញ្ជូនផ្លែទូទាំងប្រទេសដោយមិនគិតថ្លៃ